រលកកម្ដៅដែលវាប្រហាភៀននិរដីសហរដ្ឋអាមេរិករយៈពេលជាច្រើនសប្តាហ៍មកហើយនោះត្រូវបានគេកំណត់ថានឹងរីករាលដាលទៅតំបន់កណ្ដាលនិងភៀកខាងកើតទទួលយកធម្មពលជាមួយភេសជ្ជៈបើកម្លាំងគ្រុឌនិងគ្រុឌអាយអ្នកឧតុនិយមនិយាយថាចាប់ពីតំបន់ Midwest ទៅអាកាសធាតុក្តៅនិងលេសសន្ធឹងទៅខាងកើតរហូតដល់ចុងភៀកខាងត្បូងនៃរដ្ឋ Florida ត្រឹមថ្ងៃពុធកំណត់ត្រាសីតុណ្ហភាពបានឡើងហូរកម្រិតនៅក្នុងទីក្រុងធំៗមួយចំនួនកាលពីចុងសប្តាហ៍ហើយជនជាតិអាមេរិកប្រហែល59លាននាក់ស្ថិតក្រោមការប្រកាសអាសន្នពណ៌ក្រហមទីក្រុង Phoenix នៃរដ្ឋ Arizona បានជួបប្រទះសីតុណ្ហភាពលើ43អង្សាសេរយៈពេល24ថ្ងៃជាប់គ្នាពោលគឺបំបីកំណត់ត្រាចាស់ដែលមានរយៈពេលត្រឹម18ថ្ងៃក្នុងឆ្នាំ1974វាកំពុងឈានទៅរកការខ្លាយខ្លួនជាទីក្រុងធំដំបូងរបស់សហរដ្ឋអាមេរិកដែលមានសីតុណ្ហភាពជាមធ្យមលើសពី38អង្សាសេក្នុងរយៈពេលពេញមួយខែនេះស្របពេលជាមួយគ្នានោះការស្លាប់តាក់ទងនឹងកម្ដៅចំនួន18ករណីត្រូវបានកត់ត្រានៅក្នុងតំបន់ជុំវិញទីក្រុងមារីកូប៉ាចាប់តាំងពីខែមេសាមកទន្ទឹមនឹងនេះនៅទីក្រុងព្រំដែនអែលផាសូនៃតិចសាសប្រជាពលរដ្ឋបានជួបប្រទះសីតុណ្ហភាពលើសពី38អង្សាសេរយៈពេល38ថ្ងៃជាប់គ្នាមជ្ឈមណ្ឌលព្យាករណ៍អាកាសធាតុនៃសេវាអាកាសធាតុជាតិបាននិយាយថារលកកម្ដៅចុងក្រោយនេះនឹងអូសបន្លាយពេលពីសប្តាហ៍ទៀត។